បាទសូមគ្រប់នឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់ដែលកំពុងទស្សនាវីដេអូនេះបាទថ្ងៃនេះគឺជួបជាមួយនឹងខ្ញុំទីដែរបាទខ្ញុំបាទសារ៉ិតហើយថ្ងៃនេះដែរគឺជាថ្ងៃទី29ខែមករា2020បាទជាថ្ងៃដែលចេញលទ្ធផលនីតិធានប្រឡងទាំង4ប្រភេទនឹងឲ្យចំពោះបងប្អូនដែលដឹងលទ្ធផលយ៉ាងម៉េចហើយបាទទាំងអ្នកជាប់ទាំងអ្នកធ្លាក់អ្នកខ្លះក៏បានដឹងអ្នកខ្លះក៏អត់ទាន់បានដឹងបាទបើថាអត់ទាន់បានដឹងទេអាចចូលមើលនៅក្នុង page SOS Cambodia បាទនេះគឺនៅក្នុងរូបស្រាប់គឺជា page របស់ idol ខ្ញុំដែរបាទសម្បត្តិអសាជួយចិច like page គាត់ម្នាក់មួយផងហើយអាចមើលលទ្ធផលនៅក្នុងហ្នឹងបាទព័ត៌មានផ្សេងៗគឺគាត់អ្នកផុសបានមុនគេហ្មងបាទសម្បត្តិអសា SOS Cambodia ហ្នឹងហើយហើយចំពោះចេញលទ្ធផលហ្នឹងគឺជាលទ្ធផលបឋមទេបាទគឺមិនទាន់ស្ថានភាពទេហើយថ្ងៃស្អែកថ្ងៃទី30ដល់ថ្ងៃទី10ខែ2គឺយើងត្រូវទៅពិនិត្យសុខភាពនិងធ្វើលិខិតកតោះបាទហើយដល់ខ្ញុំសូមបង្ហើបកូលកូលហើយថ្ងៃទីថ្ងៃទី21ខែ2 2020ហ្នឹងគឺជាថ្ងៃដែលយើងចេញលទ្ធផលស្ថាពរឲ្យបាទហើយថ្ងៃដែលវិលចូលមកវឹកហាត់គឺបងប្អូនមើលវីដេអូមុនទៅដឹងហើយឥឡូវហ្នឹងខ្ញុំសូមបញ្ជាក់ចំពោះសំណួរបងប្អូនតែងតែសួរថាយើងគួរយកអ្វីមកខ្លះនៅពេលដែលមកវឹកហាត់ហ្នឹងហើយឥឡូវខ្ញុំសូមនិយាយជាបទពិសោធន៍របស់ខ្ញុំដែលមកដំបូងបាទខ្ញុំមកដំបូងគឺយកខោអាវមកមកកផ្លែហើយអាវកីឡាមកផ្លែហើយកាតាបដែលយើងដាក់មកហ្នឹងហើយកាលហ្នឹងខ្ញុំមានលុយតែ150,000ទេបាទលុយមាន200,000ទៅហើយយើងដេកតែសំណាក់អស់50,000ទៅដេកតែសំណាក់ដូចចាំដេកតែសំណាក់នៅស្អីកៅហ្នឹងចាំមកថ្ងៃស្អែកហ្នឹងយើងដេកតែសំណាក់អញ្ចឹងអស់50,000អញ្ចឹងសល់150,000អញ្ចឹងយើងមកដំបូងគឺអត់តបើកប្រាក់ខែទេប្រាក់ខែតតែយើងចេញចូលឆ្នាំខែ4ទៅបើកឲ្យសរុបបាទបើកឲ្យសរុបខែ2ខែ3ខែ4និង3ខែដុកហើយអានឹងចំពោះថាបការយើងត្រូវយកមកខ្លះមកដើម្បីចាយវាខ្លះខ្លះការហូបចប់អីចឹងចំពោះរបស់ប្រើប្រាស់តខ្លួនយើងគួរតែយកមកបន្តិចតែមកអីដូចជាសាប៊ូអីហ្នឹងយើងមកយើងត្រូវទិញអញ្ចឹងយើងយកមកកាយក៏ល្អដែរបាទហើយពីពូនិយាយទៅអស់ហើយបាទមានតែប៉ុណ្្នឹងដល់ថ្ងៃកុំភ្លេចយើងស្លាកកបាត់បាទយកមកដល់អស់គ្នាបាទភ្លេចស្លាកកបាត់ចប់ហើយអូខេជួបគ្នាតែប៉ុណ្្នឹងទេវីដេអូហ្នឹងគាត់